វៀតណាមលុបចោលទោសប្រហារជីវិតសម្រាប់បទល្មើសមួយចំនួនកាលពីថ្ងៃពុធម្សិលមិញប្រព័ន្ធផ្សព្វផ្សាយរដ្ឋនៅប្រទេសវៀតណាមបានផ្សាយថាប្រទេសវៀតណាមបានលុបចោលទោសប្រហារជីវិតសម្រាប់បទល្មើសចំនួន8រួមមានទាំងការធ្វើចារកម្មការប្រព្រឹត្តអំពើពុករលួយនិងការធ្វើសកម្មភាពប៉ុនប៉ងផ្ដួលរលំរដ្ឋាភិបាលបន្ទាប់ពីរដ្ឋសភាវៀតណាមផ្ដល់សច្ចាប័នលើវិសោធនកម្មក្រមព្រហ្មទណ្ឌកាលពីថ្ងៃពុធនោះចំនួនបទល្មើសដែលប្រឈមទោសប្រហារជីវិតនឹងត្រូវកាត់បន្ថយជិតពាក់កណ្ដាលចាប់ពីខែកក្កដាតទៅបទល្មើសដែលលែងត្រូវប្រឈមទោសប្រហារជីវិតតទៅទៀតរួមមានដូចជាប៉ុនប៉ងផ្ដួលរលំរដ្ឋអំណាចបំផ្លាញទ្រព្យសម្បត្តិរដ្ឋផលិតនិងជួញដូរឱសថក្លែងក្លាយជួញដូរគ្រឿងញៀនបំផ្លាញសន្តិភាពនិងបង្កសង្គ្រាមកេងចារកម្មកេងបន្លំទ្រព្យសម្បត្តិនិងទទួលសំណូកចំនួនមកវិញតអតិបរមាសម្រាប់បទល្មើសទាំងប៉ុន្មានខាងលើនាពេលនេះគឺការចាប់ពន្ធនាគារអស់មួយជីវិតដោយឡែកបទល្មើស10ទៀតដែលនឹងបន្តប្រឈមទោសប្រហារជីវិតដដែលមានដូចជាឃាតកម្មក្បត់ជាតិអំពើភេរវកម្មនិងការរំលោភបំពានផ្លូវភេទលើកុមារជាដើមសូមជម្រាបថាវៀតណាមបានប្រហារជីវិតអ្នកទោសដោយចាក់ថ្នាំពុលចាប់តាំងពីឆ្នាំ2013មកនៅពេលដែលខ្លួនឈប់ប្រើប្រាស់វិធីសាស្ត្រប្រហារជីវិតដោយការបាញ់សម្លាប់តួលេខនៃការប្រហារជីវិតនៅវៀតណាមមិនត្រូវបញ្ចេញជាសាធារណៈទេប៉ុន្តែអង្គការលើកលែងទោសអន្តរជាតិប៉ាន់ប្រមាណថាមានមនុស្សច្រើនជាង1200នាក់កំពុងរងចាំការប្រហារជីវិតគិតត្រឹមចុងឆ្នាំ2023នេះបើតាមការផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន AFPកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល